មកខ្ញុំរកខ្លាំងណាស់ទៅមកហើយយើងមុនទៅបានទី10ជុំឃ្លីបទៀងជុំហើយនៅទីនេះកានទៅដល់ខ្ញុំមកវិញបាទខ្ញុំបាយទៅតតទៅទៅได้ทําแล้วดูนะโซนได้ไม่แล้วบังบังไอ้ตัวนี้ค่ะขอขอบังบังលូណាបោលាគូមនៅទីកាប៊ីមានទៅឈប់ខាងផ្លូវមកដែរលោកបាននិយាយតិចមានម្នាក់មកឯឈប់ខ្លួនខាងផ្លូវតែខ្ញុំចង់និយាយថាអូនមិនបាត់ទៅវិញមកវិញគឺបងទៅទីអត់ថាអូនយកមកតែទៅទីថតមកមិនមិនទៅខ្ញុំទៅមកនេះមកមានកត់ទុកឲ្យខ្ញុំសូមគិតអូនអូនដាក់ថានៅក្នុងគោលការណ៍នេះយកមកយកមិនមកបងប្អូនអត់ទេទេបាទបាទការទស្សនាអ្នកទៅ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 ទ